ចិត្តធាក់ក្តីតែមិនមែនជាធម្មតាមានអារម្មណ៍ថាដូចជាត្រូវសាយទៅចង់លុបមិនដឹងធ្វើយ៉ាងណាលុបសាស្នេហាដូចជាគ្មានមុខទីពេលនេះខ្ញុំមិនដឹងតើអីตามตรง